សម្រាប់កកធ្លាក់ឈាមក៏យើងអាចផ្សំថ្នាំមួយប្រភេទទៀតគឺយើងប្រើក្លឹមស្ដៅជីងកាមយកមហាថ្ងៃឲ្យស្ងួតហើយយកមកដាំទឹកហូបសម្រាប់ថ្នាំមហារីកសួតគឺយើងប្រើប្រម៉ាត់កឆាយយកមកលាយជាមួយនឹងទឹកដូងហូបមួយថ្ងៃហូប3ដងសម្រាប់ថ្នាំមហារីកសួតយើងត្រងទឹកនោមគោមកផ្ដល់ធំមកយកមកលាយជាមួយនឹងប្រទាលកន្ទុយក្រពើអញ្ចឹងយើងយកប្រទាលកន្ទុយក្រពើយកមកហាន់ហើយលាយជាមួយនឹងទឹកនោមគោនឹងយកទៅដាំអំពុះហើយយើងលើកចុះមកវិញយើងយកមកលាយជាមួយនឹងទឹកខ្មុំហើយយើងយកទៅដាំវិញហើយចាំយកមកហូបជាបន្តទៅនេះយើងមកសិក្សាអំពីរបៀបផ្សំថ្នាំខ្មែរសម្រាប់ជំងឺមហារីកវិធីទី1សម្រាប់ជំងឺមហារីកយើងផ្សំវត្ថុធាតុដើមមើមថ្នាំខ្មែរយើងគឺយើងផ្សំដូចជាឆ្កែស្រែងមុខឈៀងមើមថ្នាំចិនអំពៅខ្មៅដើមទឹកដោះខ្លាធំដើមទឹកដោះខ្លាតូចស្មៅប្រមាត់មនុស្សក្បាលរុយពុកមាត់ឆ្មាស្លឹកសបកផ្លែទៀបបារាំងកកោះនុងភ្នំភ្នែងខ្លែងពណ៌និងត្បែងនេះជាវិធីទី1យើងយកមកកាប់ហាលថ្ងៃឲ្យស្ងួតតែมันស្ងួតដុះផ្សិតក្អកអញ្ចឹងកាប់ហាលថ្ងៃស្ងួតហើយយើងយកទៅដាំទឹកហូបឬក៏យកទៅត្រាំស្រាស្រេចចិត្តវិធីមួយទៀតគឺយើងយកសំបកក្រូចថ្លុងយកទៅហាន់ឲ្យល្អិតហើយយកទៅសូនលាយជាមួយនឹងទឹកខ្មុំហើយយកទៅហាលថ្ងៃឲ្យស្ងួតមុនយកទៅហាលថ្ងៃយើងសូនប៉ប៉ុនមេដៃក៏បានប៉ប៉ុនប៉ុនកូនដៃក៏បានយកទៅហាលថ្ងៃស្ងួតធ្វើដូចថ្នាំសូនអញ្ចឹងហើយយើងយកមកហូបជាមួយនឹងទឹកក្តៅអ៊ុនទៅមួយថ្ងៃហូប4ដងព្រឹកថ្ងៃល្ងាចនឹងយកហូប4ដងមាន4គ្រាប់វិធីទី3សម្រាប់ថ្នាំមហារីកគឺយើងយកដើមក្បាលរុយតំបន់ខ្លះគេហៅថាកប៉ោចិនកម្រិតប្រើគឺយើងប្រើ15ក្រាមទៅ30ក្រាមក្នុងមួយថ្ងៃយើងយកមកដាំទឹកហូបយើងអាចលាយថែមពីមុខទៀតយើងថែមដើមក្លិនទាហើយនឹងដើមកសាំងទៀតវិធីមួយទៀតសម្រាប់ជំងឺមហារីកគឺយើងប្រើសំបកសភីសំបកសំភីបូកនឹងសំបករំចេកមើមថ្នាំចិនឫសរុនច្បាំងខួបតងុន7តលឹងយើងយកមកដាំទឹកហូបវិធីមួយទៀតគឺយើងយកសំបកដើមតាគៀបក្តាមសំបកម្រេចបូកនឹងឆ្កែស្រែងយកមកដាំទឹកហូបវិធីមួយទៀតយើងយកស្រូវប្រប៉ៃក្រហមបោកនឹងឫសដូងបោកនឹងផេះភ្លើងបោកនឹងឫសត្នោតបោកនឹងម្រេចបោកនឹងស្កាប្រូស្លឹកកតិចអាលយកទៅកឡោចដាំទឹកផឹកវិធីមួយទៀតសម្រាប់ជំងឺមហារីកគឺយើងយកដើមរលួសបោកជាមួយនឹងដើមមុខឈៀងយកមកដាំទឹកហូបសម្រាប់វិធីមួយទៀតសម្រាប់ជំងឺមហារីកយើងប្រើមើមប្រប្របោកជាមួយនឹងដូងទុំបោកជាមួយនឹងមើមថ្នាំចិនឫសបកីអំពៅខ្មៅថ្នាំងរុស័យស្រុកថ្នាំងរុស្សីព្រៃឆ្កែស្រែងខ្មៅឆ្កែស្រែងសនឹងយើងយកមកហាលឲ្យស្ដាំទឹកហូបវិធីមួយទៀតសម្រាប់ជំងឺមហារីកគឺយើងប្រើគល់ស្មៅថ្លុងបោកនឹងបញ្ញើក្អែកបោកនឹងដើមសក្រំបោកនឹងដើមរាំងកាប់ហាលឲ្យស្ងួតយកមកដាំទឹកហូបវិធីមួយទៀតសម្រាប់ជំងឺមហារីកគឺយើងប្រើឬដើមដូងបោកនឹងស្វាយក្រោមបោកមើមថ្នាំចិនមកខំបោកនឹងរុស្សីស្រុករុស្សីព្រៃបោកនឹងអំពៅខ្មៅអំពិលកំណាត់បោកនឹងដូងទុំឬក៏ត្រឡោកដូងបោកនឹងស្ករសមកខំវល់ឡៃឡោមកខំបោកនឹងវល់កលោតចោមកខំយកមកលាយបញ្ចូលគ្នាដាំទឹកហូបវិធីមួយទៀតសម្រាប់មហារីកគឺយើងប្រើសំបកម្រេចទឹកបោកនឹងម្រេចភ្លើងបោកនឹងស្ដុកស្ដោខ្ទឹមសម្រេចនឹងសំបករលួសបាយវិធីងាយងាយមួយប្រភេទទៀតសម្រាប់ជំងឺមហារីកគឺយើងប្រើប្រទាលកន្ទុយតម្រៃយកមកដាំទឹកហូបវិធីមួយប្រភេទទៀតសម្រាប់ជំងឺមហារីកគឺយើងប្រើមើមថ្នាំចិនឬតាពាំងបាយជូរលំពេងបរៀមអង្កាញ់ចុងអំបុកក្លឹមខ្នោសំបកថ្ងាន់ទេពរូកណ្ដាប់ឈៀងស្មៅប្រក្រាបដំរីស្មៅស្លាបទាឬបោះតដិតពេញប៉ោះស្រោមកប៉ោចិនឬក៏ក្បាលរុយឈ្មោះតាមតំបន់វាស្មៅស្លាបចង្វាគោកឪជុំធំចាន់ក្រហមនិងនុកពិសីមួយវិធីទៀតយើងផ្សំសម្រាប់មហារីកនេះគឺយើងផ្សំរុក្ខជាតិខ្មែរយើងទីមួយយើងប្រើស្មៅទឹកដោះខ្លាស្មៅកវាញ់ជ្រូកក្របឈូកផ្កាម្លិះដើមច្រត់អីសីប្រឡងកង់ទៀបបារាំងទៀបស្វាត់ស្មៅជើងក្រាស់ស្លឹកភ្នៅដើមផ្លាំងសំបកភ្លូធំឫសភ្លូបាតការអាចកដោការម៉ង4ប៉យត្រយងស្លឹកប្រទាលពោះក្រាយនិងស្លឹកប្រទាលពោះក្រោយស្លឹកល្ហុងខ្វងស្លឹកល្ហុងខ្ញែល្ហុងប្រេងសក្រហមស្លឹករាក់សំបកនឹងដើមរលាធំម្ទេសព្រៃតូចមុខឈៀងសដើមមន្ត្រីស្លឹកមន្ត្រីស្លឹកដើមមន្ត្រីបងប្អូនស្មៅបាច់ផ្សែងស្មៅស្លាបទាទាំងមូលស្មៅចិញ្ចៀនស្មៅប្រមាត់មនុស្សស្មៅរាំងទឹកស្លឹករំពេងបរៀមស្លឹកដើមលំពូស្លឹកសដែករ៉េស្លឹកសដែកខ្មោចស្មៅមរុំរាប់គ
គួយក្របស្បែងស្លឹកនឹងដើមសខွာស្បូវភ្លៀងយើងយកឫសឬស្បូវភ្លៀងស្លឹកកែដើមសង្កែដើមក្បាលរុយទ្រពពេជ្រលំញងប្រមូលចូលគ្នាយកទៅហាលឲ្យស្ងួតហើយដាំទឹកហូបមួយវិធីទៀតយើងអាចផ្សំថ្នាំមហារីកនេះដែលយើងប្រើសំបកនឹងដើមស្រុកស្ដោផ្លែសមរកទួតព្រៃមែកនឹងស្លឹកសេតបានយើងយកមកហាលឲ្យស្ងួតដាំទឹកហូបវិធីមួយទៀតសម្រាប់តបៅរលាកឬក៏មហារីកពវៀនធំយើងយកស្លឹកល្ហុងឲ្យខ្ចីខ្ចីហ្នឹងយើងយក7ស្លឹកមកហាលឲ្យស្ងួតហើយយកទៅបុកឲ្យម៉ដ្ឋឬក៏បាច់ហាលក៏បានដែរយកបុកឲ្យម៉ដ្ឋយើងយកមកច្រោះលាយជាមួយនឹងទឹកដាំពុះ2លីត្រច្រោះយកទៅដាក់ទូទឹកកកមួយថ្ងៃហូបពី2ទៅ3សាភ្លាហើយបើសិនជាបងប្អូនណាចង់ផ្ដាច់បរិយយកស្លឹកល្ហុងហ្នឹងយកមកហាន់ហើយចាំយកមកមូរជក់ដូចជក់បរិយហ្នឹងនឹងវាចង់ផ្ដាច់បរិយវិធីមួយប្រភេទទៀតគឺយើងយករុក្ខជាតិយកវាចិនមកបទាលទៅកៅតកទេវតាកូរីសេបឬក៏តាំងតាំងឆុងឆៅតាំងតាំងឆៅឬក៏តាំងតាំងឆុងឆៅអាហ្នឹងយើងយកមកលាយជាមួយនឹងសបកមខុតឬសីស្រុកឬសីព្រៃយើងដុតយកខ្ជូងនិងក្រពអំពិលយកមកលាយគ្នាហើយដាំទឹកហូបសម្រាប់មហារីកសដនមហារីកដោះគឺយើងយកស្មៅពុកមាត់ឆ្មាយកមកបុកច្រោះយកទឹកលាយជាមួយនឹងទឹកខ្មុំវិធីមួយប្រភេទទៀតសម្រាប់មហារីកគឺយើងយកផ្លែខ្នុរទុំបូកជាមួយនឹងស្លឹកមរុំបូកមួយគ្រាប់ល្ហុងទៀបប្រាំងយកទាំងស្លឹកទាំងផ្លែទាំងដើមសណ្តែកផ្កាយលីងជឺខ្មៅយើងហៅផ្សិតនិករាជចិនហៅលីងជឺស្រូវក្អូបល្ងខ្មៅយកមកដាំទឹកហូបសម្រាប់មហារីកយើងត្រូវតមមហាច្រើនណាស់តមដូចជារបស់ផ្អាប់ដូចជាសัตว์អត់ឈាមដូចជាខ្ចងខ្ចៅលៀសក្រុមស្អីស្អីទាំងអស់ហ្នឹងងាវស្អីស្អីអេអាគ្រឿងសមុទ្រនោះមានងាវមានក្រុមសមុទ្រមាននិយាយទៅត្រីសមុទ្រតាំងពីកពឹសបកាបកងអីណាទាំងអស់មឹកក្តាមអីហ្នឹងគឺយើងហូបអត់បានទេឲ្យតែគ្រឿងសមុទ្រណាសัตว์អត់ឈាមគ្រឿងសមុទ្ររបស់ផ្អាប់ដូចហុកផ្អកម៉ាំអីនេះគឺហូបអត់បានទេសัตว์ទាកប៉ាសាច់គោក៏ហូបអត់បានដែរផ្អែមចហួយខ្មៅក៏ហូបអត់បានដែរសម្រាប់មហារីកសណ្តែកបដោះពាំងជ្រក់ឃ្លោកមើមជាថៅផ្អែមចហួយខ្មៅត្រីកំប៉ុងតរេនសាច់មាន់សាច់ទាកប៉ាទាតងានសាច់គូភេទជ្ជៈកំប៉ុងក៏ហូបអត់បានដែរអាគ្រឿងហ្គាសបើសម្រាប់អ្នកមហារីកកាពះទៀតប្រហែលអត់បានទៀតដូចកូកាកូឡាឬក៏ប៊ីយ៉ាដូចស្អីនេះប្រហែលអត់បានទេឲ្យតែគ្រឿងកំប៉ុងគ្រឿងហ្គាសសម្រាប់ជំងឺមហារីកវិធីមួយទៀតគឺយើងយកដើមសណាពន់ដើមប្រមាត់ព្រះចដៅស្វាវល់ខ្លែងពណ៌ឬស្គួយដែលគូលច្រេះសបកដើមសកាយស្រែងអានឹងសម្រាប់យើងយកមកប្រមូលមកយើងយកមកដាំទឹកហូបឬក៏ត្រាំស្រាសម្រាប់ថ្នាំបេដូងរីកគឺយើងយកបទៀលកន្ទុយកពើចិតយកសបកចេញមានន័យថាយកតែសាច់វានឹងមកយកមកលាយជាមួយនឹងទឹកសដាហូបឬបើមិនចឹងទេលាយជាមួយនឹងច្របាច់ទឹកខូចយកមកហូប